មិត្តជាទីស្រឡាញ់យើងកំពុងរស់នៅក្នុងជីវិតដែលថប់ដង្ហើមដោយត្រូវបានដេញតាមឥតឈប់ឈរដោយសំឡេងជូនដំណឹងពីទូរស័ព្ទឆ្លាតវៃរបស់យើងរងទុក្ខដោយសារអ៊ីមែលនិងការកំណត់គ្មានទីបញ្ចប់ហើយប្រៀបធៀបខ្លួនឯងទៅនឹងជីវិតដ៏ល្អឥតខ្ចោះរបស់អ្នកដទៃនៅលើបណ្ដាញសង្គមរហូតដល់យើងស្ទើរតែដកដង្ហើមមិនរួចយើងនិយាយដោយបើកចំហថារស់នៅដោយសេរីប៉ុន្តែតាមពិតតើយើងមិនត្រូវបានចងភ្ជាប់ដោយបន្ទុកដ៏ធ្ងន់នៃកង្វល់និងការព្រួយបារម្ភនោះទេអនាគតមិនច្បាស់លាស់ទំនាក់ទំនងស្មុគស្មាញហើយតើគំនិតដែលថាតើខ្ញុំនឹងឆ្លងកាត់ថ្ងៃនេះដោយរបៀបណាមិនបានឆាបឆេះក្នុងចិត្តអ្នកទេរាល់ពេលដែលអ្នកភ្ញាក់ពីដំណេកនៅក្នុងជីវិតដ៏ថប់ដង្ហើមរបស់យើងនេះព្រះបន្ទូលដ៏អស្ចារ្យមួយបានបំភ្លឺពន្លឺនៃសេចក្តីសង្ឃឹមដើម្បីសង្គ្រោះយើងពីពួកខ្មាំងស្ទើររបស់យើងនិងពីកណ្ដាប់ដៃនៃអស់អ្នកដែលស្អប់យើងដើម្បីសម្ដែងសេចក្តីមេត្តាករុណាដែលបានសន្យានឹងបុព្វបុរសរបស់យើងហើយចងចាំសេចក្តីសញ្ញាដ៏វិសុទ្ធរបស់ទ្រង់ហើយបានសង្គ្រោះយើងពីកណ្ដាប់ដៃនៃពួកខ្មាំងស្ទើរឲ្យយើងបម្រើទ្រង់ដោយឥតភ័យខ្លាចលូកា 1:71-75 ពាក្យកន្លឹះនៅទីនេះគឺសេចក្តីសង្គ្រោះក្រេកសូតារីយ៉ាសតេរីយ៉ាអត្ថន័យនៃពាក្យនេះមិនមែនត្រឹមតែជាការរត់គេចពីគ្រោះថ្នាក់នោះទេវាគ្របដណ្ដប់លើអត្ថន័យជ្រាលជ្រៅនិងទូលំទូលាយជាងនេះទៅទៀតគឺការព្យាបាលពេញលេញនៃរាងកាយនិងគំនិតទីជម្រកសុវត្ថិភាពនិងការស្ដារឡើងវិញនូវជីវិតដែលបាត់បង់តើអ្នកណាជាខ្មាំងសត្រូវនៃមនុស្សសម័យទំនើបគឺភាពតានតឹងឥតឈប់ឈរដែលដេញតាមយើងគំនិតដូចជាតើខ្ញុំអាចធ្វើបានល្អទេតើមានអ្វីកើតឡើងនៅថ្ងៃស្អែកទៀតធ្វើឲ្យយើងឈឺចាប់អារម្មណ៍ហត់នឿយដោយសារការប្រកួតប្រជែងដ៏ខ្លាំងក្លានៅកន្លែងធ្វើការដែលធ្វើឲ្យយើងគិតថាហេតុអ្វីបានជាខ្ញុំតែងតែមានអារម្មណ៍ថាខ្ញុំនៅពីក្រោយគេនិងសូម្បីតែស្នាមរបួសពីទំនាក់ទំនងជាមួយមនុស្សជាទីស្រឡាញ់ទាំងអស់នេះចងភ្ជាប់យើងដូចជាច្រវាក់ការពារយើងមិនឲ្យដកដង្ហើមដោយសេរីប៉ុន្តែការសន្យារបស់ព្រះគឺដើម្បីរំដោះយើងឲ្យរួចផុតទាំងស្រុងពីពួកខ្មាំងសត្រូវទាំងនេះនៅពេលដែលកង្វល់ខ្សឹបខ្សៀវការធានាថាមិនអីទេព្រះនឹងការពារខ្ញុំនិងអបយើងហេតុអ្វីបានជាយើងត្រូវការសន្យានេះខ្លាំងម្ល៉េះពីព្រោះគ្មានអ្វីទាំងអស់នៅលើโลกនេះអាចបំពេញចន្លោះទទេនៅក្នុងចិត្តរបស់យើងបានឡើយតើការសន្យារបស់ព្រះដែលបំពេញចន្លោះទទេដែលមិនអាចបំពេញបាននោះបានក្លាយជាការពិតដោយរបៀបណាតាំងពីយូរយារណាស់មកហើយព្រះបានសន្យាថាខ្ញុំនឹងមកដោយផ្ទាល់ដើម្បីសង្គ្រោះអ្នករាល់គ្នាហើយការសន្យានោះបានប្រសូតមកជាទីរោគយេស៊ូនៅក្នុងស្នុកតូចមួយនៅបេក្លេហឹមព្រះយេស៊ូគឺជាព្រះម្ចាស់នៃសេចក្តីសង្គ្រោះដែលបានយាងមកដើម្បីរំដោះយើងពីការថប់បារម្ភអំពើបាបនិងការភ័យខ្លាចនៃការស្លាប់ទាំងអស់ដែលធ្វើទុកយើងទ្រង់បានទទួលបន្ទុកទាំងអស់នោះនៅលើឈើឆ្កាងហើយដោយការរស់ឡើងវិញទ្រង់បានប្រកាសជ័យជំនះដ៏អស់កលុបបុណ្យណូអែគឺជាអំណោយដ៏អស្ចារ្យបំផុតរបស់ព្រះហើយជាពិធីបុណ្យនៃសេចក្តីសង្គ្រោះដែលដោះលែងយើងឥឡូវនេះយើងលែងត្រូវជាប់នៅក្នុងសេចក្តីភ័យខ្លាចទៀតហើយប៉ុន្តែអាចរស់នៅក្នុងជីវិតដែលពោរពេញដោយសេចក្តីស្រឡាញ់និងអំណរតើអ្នកមានអារម្មណ៍ថាមានបន្ទុកធ្ងន់ក្នុងជីវិតរបស់អ្នកទេតើការថប់បារម្ភនិងភាពឯកោពង្រត់បេះដូងរបស់អ្នកទេអ្នកដែលកំពុងរងចាំបុណ្យណូអែលសូមទទួលយកសេចក្តីស្រឡាញ់របស់ទ្រង់ដូចជាអំណោយមួយពេលនោះអភូតហេតុនៃការដាច់ចេញនៅច្រវាក់ដែលចងយើងនឹងកើតឡើងយើងលែងត្រូវប្រយុទ្ធតែម្នាក់ឯងទៀតហើយខ្ញុំសង្ឃឹមថាខណៈពេលដែលយើងកំពុងរងចាំបុណ្យណូអែលយើងអាចមានការធានាថាសេចក្តីសង្គ្រោះរបស់ព្រះយេស៊ូវអបប្រសោបយើងនឹងដឹកនាំយើងទៅកាន់ជីវិតនៃសេរីភាពនិងអំណរពិតប្រាកដ